លោក Christophe Colomb គឺជាអ្នកផ្សងព្រេងជនជាតិអ៊ីតាលីដ៏ល្បីល្បាញមួយរូបដែលបានធ្វើដំណើរឆ្លងកាត់មហាសមុទ្រអាត្លង់ទិកដោយជោគជ័យចំនួន4លើកកាលពីអតីតកាលកើតនៅឆ្នាំ1451និងស្លាប់ទៅវិញនៅឆ្នាំ1506អ្នកផ្សងព្រេងរូបនេះគឺជាអ្នកត្រួសត្រាយផ្លូវឲ្យមានសម័យមួយឈ្មោះថាយុគសម័យនៃការរករកនិងបង្កើតផ្លូវឲ្យគេស្គាល់ទ្វីបថ្មីៗផ្សេងទៀតថែមទៀតផងមានរឿងជាច្រើនដែលពាក់ព័ន្ធនឹង Colomb ត្រូវបានគេដឹងនិងឮពីពេញសកលលោកប៉ុន្តែមានខ្លះទៀតមិនត្រូវបានផ្សព្វផ្សាយឲ្យទូលំទូលាយអំពីគាត់នោះទេតើរឿងអ្វីខ្លះដែលយើងមិនអាចដឹងពី Christophe Colomb ខាងក្រោមបន្តទៅនេះជាចំណុចពិត5យ៉ាងដែលមិនគួរឲ្យជឿរបស់អ្នកផ្សងព្រេងរូបនេះ1 Christophe Colomb មិនមែនជាឈ្មោះពិតរបស់គាត់ឡើយទោះបីជា Colomb ជាមនុស្សប្រវត្តិសាស្ត្រយ៉ាងលេចធ្លោដែលគេស្គាល់ជំនាញពិភពលោកនិងត្រូវបានគេតែងតែកត់ត្រាទុកពីរឿងរ៉ាវរបស់គាត់អស់ជាច្រើនទសវត្សរ៍ក៏ដោយក៏នៅតែមានរឿងខ្លះរបស់គាត់ដែលស្ថិតនៅក្នុងភាពអាថ៌កំបាំងដដែលទន្ទឹមនឹងនេះទោះបីជាមានបញ្ញវន្តជាច្រើនឯកភាពថាគាត់កើតនៅទីក្រុងជេណូអាដែលជាផ្នែកមួយនៃប្រទេសអ៊ីតាលីក្តីនៅមានទស្សនៈមួយចំនួនទៀតថាគាត់អាចមានដើមកំណើតនៅក្នុងប្រទេសអេស្ប៉ាញឬក៏ប៉ូឡូញឬក៏ក្រិចទៅវិញនៅអ៊ីតាលីកូឡុំត្រូវបានគេស្គាល់ថា Cristoforo Colombo ដែលជាឈ្មោះដើមរបស់គាត់ហើយនៅអេស្ប៉ាញវិញគាត់មានឈ្មោះថា Cristobal Colon ប៉ុន្តែមានឈ្មោះជាច្រើនទៀតដែលគេហៅគាត់នោះគឺ Cristal Cristovam Cristoforos di Colombo Paul di Colon ជាដើមប៉ុន្តែពីលើនេះមានទស្សនៈមួយថាគាត់ប្រើឈ្មោះក្នុងនាមជាចៅសមុទ្រ Colombo ថែមទៀតផងពីសំពើទាំងអស់ដែលគាត់បានបោះនោះជាឈ្មោះคล้ายๆបើគេសួរទៅកាន់ក្មេងៗនៅសហរដ្ឋអាមេរិកពួកគេនឹងឆ្លើយថាសម្បើទាំងអស់របស់កូឡុំត្រូវបានដាក់ឈ្មោះថាណីណាពីនតានិងសាន់តាម៉ារីជាដើមលើពីនេះយ៉ាងហោចណាស់មានសម្បើពីរទៀតត្រូវបានគេដាក់ឈ្មោះមិនពិតឬប្រើតែឈ្មោះហៅក្រៅប៉ុណ្ណោះនៅសម័យកាលកូឡុំវាជាប្រពៃណីទៅហើយសម្រាប់ប្រទេសអេស្ប៉ាញដែលត្រូវតែដាក់ឈ្មោះឲ្យសម្បើហើយហៅឈ្មោះក្រៅឲ្យពួកវាជំនួសឈ្មោះដើមវិញឡានីតាតំណងជាឈ្មោះសម្រាប់ហៅក្រៅឲ្យសម្បើដែលមានឈ្មោះថាសាន់តាក្លារ៉ា3កូឡុំធ្វើដំណើរផ្សងព្រេង4ដងទៅកាន់ពិភពលោកនៅក្នុងឆ្នាំ1492កូឡុំបានធ្វើដំណើរតាមផ្លូវទឹកទៅកាន់សមុទ្រខៀវគាត់បានផ្សងព្រេងបន្ថែមទៀតនៅឆ្នាំ1493 1498និង1502ទោះបីជាមនុស្សជាច្រើនដឹងថាកូឡុំធ្លាប់ដាត់ទង់ជាតិនៅពាក់កណ្ដាលរដ្ឋ Florida ក្នុងទឹកដីសហរដ្ឋអាមេរិកក៏ដោយតាមពិតគាត់គ្រាន់តែរកឃើញផ្នែកតូចមួយនៃតំបន់ Caribbean ប៉ុណ្ណោះដែលតំបន់នេះរួមបញ្ចូលទាំងបាម៉ាហាគុយបាចាម៉ៃកានិងផ្នែកខ្លះទៀតនៃភាគកណ្ដាលអាមេរិក4ក្រោយស្លាប់គេយកធាតុរបស់គាត់ទៅគ្រប់ទីកន្លែងដែលគាត់ធ្លាប់ទៅក្រោយកូឡុំស្លាប់ទៅនៅឆ្នាំ1506សពរបស់គាត់ត្រូវបានបូជានៅទីក្រុងវ៉ាឡាដូលីតប្រទេសអេស្ប៉ាញ3ឆ្នាំក្រោយមកទៅធាតុរបស់គាត់ត្រូវបានគេយកទៅដាក់ជាមួយកន្លែងបញ្ចុះសពគ្រួសារលោកនៅឯទីក្រុងស៊ីវីឡានៅក្នុងឆ្នាំ1542ដោយអនុលោមតាមសំណើរបស់កូនប្រុសរបស់ខ្លួនឈ្មោះឌីយេហ្គោធាតុរបស់កូឡុំត្រូវបានផ្ទេរទៅតំបន់សាន់តូដូមីងហ្គោលើកោះហ៊ីស្ប៉ាញ៉ូឡាហើយតំបន់នេះជាសាធារណរដ្ឋនៃប្រទេសដូមីនីខែនគូគាត់សម្គាល់ថាហ៊ីស្ប៉ាញ៉ូឡាត្រូវបានផ្ដល់ឲ្យបារាំងគ្រប់គ្រងដោយអេស្ប៉ាញហើយនៅឆ្នាំ1795ឆ្អឹងរបស់កូឡុំត្រូវបានផ្លាស់ប្ដូរទៅទីក្រុងហាវ៉ាណាប្រទេសគុយបាវិញជាមួយឆ្នាំក្រោយមកឆ្អឹងរបស់កូឡុំត្រូវបានគេយកទៅដាក់នៅលើសំពៅហើយធ្វើដំណើរទៅកាន់មហាសមុទ្រអាត្លង់ទិកនិងត្រឡប់មកកាន់ទីក្រុងស៊ីវីឡាវិញនៅឆ្នាំ1898 5កូឡុំមិនមែនជាអ្នកពូកែផ្នែកគណិតវិទ្យានោះទេដំណើរទៅកាន់សមុទ្រជាច្រើនសុទ្ធតែជាការរៀបចំឡើងដោយការប៉ាន់ស្មានកំឡុងពេលដែលកូឡុំបង្កើតការផ្សងព្រេងដល់ល្បីល្បាញរបស់លោកទំហំពិតប្រាកដនៃផែនដីយើងមិនត្រូវបានគេដឹងច្បាស់លាស់ឡើយហើយមានមធ្យោបាយសំខាន់2យ៉ាងនៃការវាស់ចម្ងាយផែនដីរួមមានរបៀបដែលបង្កើតដោយអ្នកប្រាជ្ញជនជាតិក្រិចគឺលោកផូស៊ីដូនីសនិងរបៀបវាស់ដែលបង្កើតឡើងដោយពួកអារ៉ាប់អំឡុងទសវត្សរ៍ទី5ដល់ទី15ក្នុងការគណនាផ្ទាល់ខ្លួនកូឡុំអះអាងថាខ្នាតវាស់ប្រវែងដែលបានបង្កើតដោយវិធីសាស្ត្រទាំងពីរគឺដូចគ្នាដែលមិនអាចយកជាការបានហើយបន្តថាបើគេវាស់ពីចំណុចមួយទៅចំណុចមួយទៀតដោយប្រើវិធីសាស្ត្រទាំងពីរគេនឹងឃើញរយៈចម្ងាយខុសគ្នាបើតាមកូឡុំគេអាចនិយាយឲ្យងាយយល់ការវាស់ប្រវែងដោយយកវិធីវាស់តាមពួកអារ៉ាប់ឃើញវិញជាងការវាស់ប្រវែងដោយយកតាមវិធីរបស់ពួករ៉ូម៉ាំងឬក្រិចនោះកូឡុំបានបន្ថែមថាការប្រើប្រាស់ទិន្នន័យខាងលើរកឃើញថាផែនដីដូចជាការរកឃើញបច្ចុប្បន្នដល់ទៅ 25% ឯណោះហើយគាត់ប្រាប់ទៅក្រុមអ្នកគ្រប់គ្រងខ្លួនថាសម្ពើដែលធ្វើពីឈើ
របស់គាត់អាចធ្វើដំណើរពីអេស្ប៉ាញទៅជប៉ុនដោយប្រើពេលត្រឹមតែ30ថ្ងៃប៉ុណ្ណោះអ្នកសិក្សាខ្លះគិតថាកូឡុំនិយាយពីចម្ងាយនិយាយពីការគិតចម្ងាយនេះខុសពីការពិតទាំងស្រុងហើយសន្និដ្ឋានថាលោកមិនពូកែខាងគណិតវិទ្យានោះឡើយ។